សូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំលីដាសូមមកណែនាំនៅដីដាក់លុកមួយកន្លែងចាដែលស្ថិតនៅសង្កាត់ស្វាយដង្គមក្រុងសៀមរាបហើយសម្រាប់ដីមួយកន្លែងនេះដែរគឺស្ថិតនៅលើផ្លូវ15ម៉ែត្រចាដែលមានទំហំក្បាលដី52ម៉ែត្រពុកម៉ែបងប្អូនចាជម្រៅ125ម៉ែត្រចាហើយដីនេះដែរគឺស្ថិតនៅក្នុងតំបន់ដែលមានសក្តានុពលតែម្ដងចាគឺក្បែរទៅនឹង ICF ជាកន្លែងលេងស្គីទឹកហើយនឹងក្បែរទៅនឹង resort ភូមិបៃតងតែម្ដងពុកម៉ែបងប្អូនចាហើយសម្រាប់ដីមួយកន្លែងនេះគឺទំហំល្អមែនទែនស័ក្តិសមទៅនឹងការធ្វើជាប៊ូទិកណាភូមិគ្រឹះឬក៏ផ្ទះលំហែផ្សេងផ្សេងចាហើយសម្រាប់ដីនេះផងដែរជាប្រភេទប្លង់រឹងស្របច្បាប់100%តែម្ដងចាដែលមានអឺទំហំដូចដែលបងអូនបានជម្រាបជូនខាងលើអញ្ចឹងគឺថាស្អាតមែនតែនហើយសម្រាប់តម្លៃវិញគឺពិសេសមែនតែនពុកម៉ែបងប្អូនតម្លៃក្រោមទីផ្សារតែម្ដងតម្លៃត្រឹមតែ85ដុល្លារក្នុង1ម៉ែត្រការ៉េតែប៉ុណ្ណោះចាគឺតម្លៃល្អមែនតែននៅក្នុងតំបន់នេះអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានបំណងចង់ទិញដីទុកចំណេញឬក៏ទុកធ្វើប៊ូទិកសន្តាគារអីផ្សេងផ្សេងឬក៏ជាផ្ទះលំហែអីផ្សេងផ្សេងសូមទំនាក់ទំនងមក MSC Property សៀមរាបយើងខ្ញុំយើងខ្ញុំមានជំរើសជាច្រើនទៀតសម្រាប់ផ្ដល់ជូនពុកម៉ែបងប្អូនចាសូមអរគុណ។